សិស្សបែលធីជាប់និទេស A ចំនួន6នាក់បានចែករំលែកបទពិសោធន៍កាលពីព្រឹកថ្ងៃទី29ខែកញ្ញាឆ្នាំ2015សាលាបែលធីអន្តរជាតិបានរៀបចំពិធីសំណេះសំណាលនិងចែករំលែកនៅបទពិសោធន៍ការសិក្សារបស់សិស្សបែលធីដែលជាប់និទេស A ចំនួន6នាក់ជូនដល់សិស្សថ្នាក់ទី12ឆ្នាំសិក្សាថ្មីក្រោមអធិបតីភាពអាដាមលីឆេងអគ្គនាយកបែលធីគ្រប់នឹងជាសាកលវិទ្យាធិការនៃសាកលវិទ្យាល័យបែលធីអន្តរជាតិនិងលោកជំទាវសិស្សដែលជាប់និទេស A ទាំង6នាក់បានបញ្ជាក់ថាការទទួលបានជោគជ័យរបស់ពួកគេគឺផ្ដើមចេញពីកត្តា4យ៉ាងដែលរួមមានទី1កត្តាខ្លួនឯងគឺការខិតខំសិក្សារៀនសូត្រទាំងក្នុងថ្នាក់រៀនទាំងក្រៅថ្នាក់រៀនទី2កត្តាគ្រួសារគឺឪពុកម្ដាយជាអ្នកផ្ដល់ឱកាសនិងការឧបត្ថម្ភគ្រប់បែបយ៉ាងដើម្បីកូនសិក្សាបានជោគជ័យទី3កត្តាសាលារៀនគឺសាលារៀនដែលជាថ្នាលបណ្ដុះបណ្ដាលចំណេះដឹងត្រូវមានគ្រូដែលមានចំណេះដឹងពិតប្រាកដនិងមានកម្មវិធីសិក្សាប្រកបដោយគុណភាពនិងទី4នោះគឺកត្តាសង្គមជាតិសុខសន្តិភាពរបស់ជាតិជាឱកាសដែលអាចឲ្យសិស្សានុសិស្សទទួលបានការអប់រំបានល្អបំផុតតាមរបាយការណ៍របស់លោកលីប៊ុនឆៃអគ្គនាយករងបែលធីគ្រប់ទទួលបន្ទុកសាលាបែលធីអន្តរជាតិបានឲ្យដឹងថាបច្ចុប្បន្ននេះសាលាបែលធីអន្តរជាតិបានពង្រីកសាខារបស់ខ្លួនចំនួន16ទីតាំងដែលក្នុងនោះ15ទីតាំងបាននឹងកំពុងតែដំណើរការនិង1ទីតាំងទៀតកំពុងតែសាងសង់និងមានសិស្សចំណេះទូទៅនិងភាសាអង់គ្លេសទាំងពេញម៉ោងទាំងក្រៅម៉ោងចំនួន 30,451 នាក់លោកបានបន្តថានៅក្នុងឆ្នាំសិក្សា 2015-2016 នេះមានសិស្សថ្នាក់ទី12ចំនួន 1,173 នាក់ហើយឆ្នាំសិក្សា 2014-2015 កន្លងទៅនេះមានសិស្សចូលរួមប្រឡងយកសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិចំនួន 1,102 នាក់ដែលក្នុងនោះបានប្រឡងជាប់ចំនួន864នាក់ស្មើនឹង 78% កណ្ដាក់សញ្ញា40ក្នុងនោះជាប់និទេស A ចំនួន6នាក់និទេស B ចំនួន32នាក់និទេស C ចំនួន94នាក់និទេស D ចំនួន138នាក់និងនិទេស E ចំនួន594នាក់ដែលឡាយថ្នាក់ទី9មានសិស្សពូកែជាប់ទូទាំងរាជធានីភ្នំពេញចំនួន7នាក់និងជាប់សិស្សពូកែទូទាំងប្រទេសផ្នែកអក្សរសិល្ប៍ខ្មែរចំនួន2នាក់ផងដែរអាដាមបានបន្ថែមទៀតថាបច្ចុប្បន្នសាលាបែលធីអន្តរជាតិបាននឹងកំពុងតែពង្រឹងគុណភាពអប់រំចាប់តាំងពីថ្នាក់បឋមសិក្សារហូតដល់មធ្យមសិក្សាសំខាន់គឺផ្នែកបង្រៀនរបស់គ្រូនិងការរៀនរបស់សិស្សព្រមទាំងបានរៀបបញ្ចូលកម្មវិធីថ្មីៗជាច្រើនដែលមានដូចជាកម្មវិធីបង្កើតចំណេះដឹងទូទៅកម្មវិធីពង្រឹងស្មារតីកម្មវិធីទស្សនកិច្ចសិក្សាកម្មវិធីសិក្សាតាមទ្រឹស្ដីកម្មវិធីប្រឡងសំណេរដើម្បីឲ្យសិស្សទទួលបានចំណេះដឹងគ្រប់មុខវិជ្ជាចាប់តាំងពីថ្នាក់ទី1រហូតដល់ថ្នាក់ទី12និងប្រឡងជាប់បានភាគរយច្រើនព្រមទាំងទទួលបានលទ្ធផលនិទេស A កាន់តែច្រើនឡើងថែមទៀតទីបញ្ចប់អាដាមអគ្គនាយកបែលធីគ្រុបនិងលោកជំទាវក៏បានប្រគល់លិខិតសរសើរនិងអាហារូបករណ៍ថ្នាក់បរិញ្ញាបត្រ 100% ដល់សិស្សនិទេស A ទាំង6នាក់ក្នុងនោះសិស្ស5នាក់ទៅសិក្សានៅប្រទេសសិង្ហបុរីនិងសិស្ស1នាក់ទៅសិក្សាផ្នែកពេទ្យនៅសាធារណរដ្ឋប្រជាមានិតចិនព្រមទាំងជួយឧបត្ថម្ភថវិកាសម្រាប់ចំណាយផ្សេងៗប្រចាំឆ្នាំចំនួន $3,000 ក្នុងម្នាក់ៗរហូតដល់បញ្ចប់ថ្នាក់បរិញ្ញាបត្រផងដែរ